ក្រោមការដឹកនាំដ៏ថ្លៃថ្លារបស់ព្រះធម្មាលង្ការមុនីចន្ទសុជុនបានដឹកនាំជួសជុលសាលាបាលីដោយផ្នែកខ្លះៗដើម្បីងាយស្រួលដល់ការសិក្សារបស់សាមណសិស្សឲ្យកាន់តែប្រសើរជាងមុនទៅទៀត លោកអ្នកសប្បុរសជាទីមេត្រីនៅវត្តប្រាសាទស្រះកណ្ដាខ្ចាស់ក្នុងថ្ងៃច័ន្ទ12កើតខែបពុម្ភៈឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី21ខែមិថុនាឆ្នាំ2026នេះក្រោមការដឹកនាំដ៏ថ្លៃថ្លារបស់ព្រះធម្មាលង្ការមុនីចន្ទសុជុនបានដឹកនាំជួសជុលសាលាបាលីដោយផ្នែកខ្លះៗដើម្បីងាយស្រួលដល់ការសិក្សារបស់សាមណសិស្សឲ្យកាន់តែប្រសើរជាងមុនទៅទៀត ព្រោះថាការសិក្សាគឺជាទ្រព្យដែលមិនអាចកាត់ថ្លៃបានដោយក្នុងនោះផងដែរសម្រាប់ពុទ្ធបរិស័ទនៅក្រុងសិរីសុផុនបានចូលរួមប្រគេនភេសជ្ជៈដល់ព្រះសង្ឃចំនួន 185ព្រះអង្គនិងបានចូលរួមទ្រទ្រង់ការកសាងនានាក្នុងវត្តផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតីកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទ ដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ 6,000 រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1,000,000 25,000 រៀលស្មើនឹង 6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នា ជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពោ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខខោបញ្ញាសៈឧជាយ៉ាងការសំសំពន្ធរួមនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ